Welcome to the Voice of the Bride. សូមស្វាគមន៍មកកាន់កម្មវិធីសម្លេងនៃកូនក្រមុំ Jesus loves you so much. ព្រះយេស៊ូវស្រឡាញ់លោកអ្នកបងប្អូនជាខ្លាំង And the Heavenly Father care and love you so much. ព្រះវរបិតានៅឋានសួគ៌ស្រឡាញ់ហើយយកប្រតិទុកដាក់ជាមួយនឹងបងប្អូនខ្លាំងណាស់ The precious Holy Spirit that God put in you care and love and lead you all the time. ព្រះវិញ្ញាណបរិសុទ្ធជាទីស្រឡាញ់របស់ពួកយើងដែលព្រះអង្គបានដាក់នៅក្នុងបងប្អូនស្រឡាញ់ហើយយកប្រតិទុកដាក់ជាមួយបងប្អូនគ្រប់ពេលវេលា He the God Holy Spirit is the living God. ព្រះវិញ្ញាណបរិសុទ្ធគឺជាព្រះដ៏មានប្រជញ្ញរស់នៅ The third person of God that he dwell in you. ជាអង្គទី3នៃព្រះដែលព្រះអង្គទ្រង់គង់នៅក្នុងលោកអ្នកបងប្អូន To be your helper and protector. ដើម្បីនឹងធ្វើជាអ្នកជួយដល់បងប្អូនហើយជាអ្នកការពារលោកអ្នកបងប្អូនផងដែរ When we don't know how to pray, ពេលណាពួកយើងមិនដឹងថាអធិដ្ឋានថាយ៉ាងម៉េច don't forget pray in heavenly language. ចូលកុំភ្លេចអធិដ្ឋានជាភាសាឋានសួគ៌ភាសាដទៃ And it's like charge battery. នោះនឹងប្រៀបដូចទៅជាមួយនឹងការសាក់ថ្ម And then your spirit with the Holy Spirit will be strong. នោះវិញ្ញាណបងប្អូនហើយនឹងព្រះវិញ្ញាណបរិសុទ្ធនឹងបានមាំមួនឡើង Don't forget that Holy Spirit is in you and in me. ចូលកុំភ្លេចណាថាព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងលោកអ្នកបងប្អូនហើយគង់នៅក្នុងខ្ញុំ He never leave you, forsake you. ព្រះអង្គមិនដែលយាងចាក់ចេញពីបងប្អូនបោះបង់បងប្អូនចោលនោះទេ God, Heavenly Father, and Jesus put the stamp of the Holy Spirit in your spirit. ព្រះវរបិតានៅឋានសួគ៌ហើយព្រះយេស៊ូវបានដើរចំណាំបោះត្រាព្រះវិញ្ញាណបរិសុទ្ធនៅក្នុងវិញ្ញាណបងប្អូន To be a God to lead and help you in this earth. ដើម្បីគឺជាព្រះមួយអង្គដែលនឹងដឹកនាំផ្លូវដឹកនាំជីវិតបងប្អូននៅលើផែនដីនេះ Have a good fellowship with the Holy Spirit every day, okay? ចូលបងប្អូនមានការប្រកបទំនាក់ទំនងចិត្តស្និទ្ធជាមួយព្រះវិញ្ញាណបរិសុទ្ធជារៀងរាល់ថ្ងៃណាបងប្អូន May God, Holy Spirit, empower you today. សូមឲ្យព្រះអង្គដែលជាអង្គព្រះវិញ្ញាណបរិសុទ្ធបានចម្រើនអំណាចដល់បងប្អូននៅថ្ងៃនេះ And give you strength today សូមឲ្យព្រះអង្គប្រទានកម្លាំងដល់បងប្អូននៅថ្ងៃនេះ to go on your daily life. ដើម្បីបន្តរស់នៅជីវិតប្រចាំថ្ងៃរបស់បងប្អូន Even everything shaking around you. ទោះបីជាមានអ្វីគ្រប់យ៉ាងត្រូវរង្គោះរង្គើជុំវិញលោកអ្នកបងប្អូនក៏ដោយ Many times cause us to fear, ពិតមែនជាច្រើនដងវាបណ្ដាលឲ្យពួកយើងភ័យខ្លាច depressed, គៀបសង្កត់ and hopeless. ក៏អស់សង្ឃឹម But when you pray ប៉ុន្តែពេលណាលោកអ្នកបងប្អូនអធិដ្ឋាន to the Heavenly Father ទៅកាន់ព្រះវរបិតានៅឋានសួគ៌ in the name of Jesus, ដោយនៅក្នុងព្រះនាមព្រះយេស៊ូវ God, Heavenly Father, love you and care for you. ព្រះអង្គនៅលើឋានសួគ៌ស្រឡាញ់ហើយយកប្រតិទុកដាក់ជាមួយនឹងបងប្អូន And He's supernatural God. ហើយព្រះអង្គគឺជាព្រះដែលលើសពីវិស័យធម្ម He's ជាតិ an angel. ព្រះអង្គនឹងចាត់ពួកទេវតា Fly 1 minute and to help deliver you. ហោះមកក្នុងរយៈពេល1នាទីដើម្បីមកជួយបងប្អូន Psalm 34 always say, ដំណងការ44តែងតែចែងថា when the righteous Christian have problems, ពេលណាអ្នកគ្រីស្ទានពួកសុចរិតមានបញ្ហា cry out to God. ស្រែកយំអំពាវនាវទៅកាន់ព្រះអង្គ God always answer the prayer. ព្រះអង្គតែងតែឆ្លើយតបសេចក្តីអធិដ្ឋាន And don't forget, ហើយចូលកុំភ្លេច He is supernatural, awesome God. ព្រះអង្គគឺជាព្រះដែលលើសពីវិស័យធម្មជាតិជាព្រះដ៏អស្ចារ្យបំផុ He ត not weak like you and me. ព្រះអង្គអត់ទន់ខ្សោយដូចជាលោកអ្នកបងប្អូនហើយនឹងខ្ញុំនោះ Psalm ទេ 121 ដំណងការ121 said that He never sleep, He never slumber. បានចែងថាព្រះអង្គទ្រង់មិនដែលផ្ទុំលក់នោះទេ He always alive. ព្រះអង្គតែងតែមានប្រជញ្ញនៅគ្រប់ពេល He always turn His ear to hear your prayer. ព្រះអង្គទ្រង់តែងតែបែរប្រការត្រជាដើម្បីមកស្ដាប់សេចក្តីអធិដ្ឋានរបស់បងប្អូន Even the time that no one care and reject you. ទោះបីជានៅកន្លងពេលដែលអត់មានពីណាគេយកចិត្តដាក់ជាមួយបងប្អូនហើយបដិសេធបងប្អូន Supernatural God, Jesus Christ, love and care for you. ព្រះអង្គដែលលើសពីវិស័យធម្មជាតិដែលមាននាមថាព្រះយេស៊ូវស្រឡាញ់ហើយយកចិត្តទុកដាក់ជាមួយនឹងបងប្អូន If you become a Christian, បើសិនបងប្អូនបានក្លាយជាអ្នកគ្រីស្ទាន born again, កើតជាថ្មី you are blessing people on this earth. លោកអ្នកបងប្អូនគឺជាប្រជារាស្ត្រដែលមានពរណាស់នៅលើផែនដីនេះ Because everything will be checking and changing according to
prophecy in this word. ពីព្រោះអ្វីគ្រប់យ៉ាងកំពុងរង្គោះរង្គើហើយនឹងរង្គោះរង្គើហើយផ្លាស់ប្រែស្របទៅតាមព្រះបន្ទូលនេះ As Matthew 24 say. ដោយនៅក្នុងព្រះគម្ពីរម៉ាថាយ24បានចែងទុកថា Yes, even COVID example. ដូចយើងឃើញច្បាស់ណាស់ COVID ជាគំរូមួយ Shaking the whole world. វាបានមកអង្រួនលោកីយ៍ទាំងមូល And then every economic, every society changing. ទាំងសេដ្ឋកិច្ចទាំងសង្គមមនុស្សយើងអ្វីគ្រប់យ៉ាងគឺកំពុងផ្លាស់ប្រែលឿនមែនទែន System in the society changing. ប្រព័ន្ធគ្រប់យ៉ាងនៅក្នុងសង្គមមនុស្សយើងគឺកំពុងតែផ្លាស់ប្រែ Economic is collapse សេដ្ឋកិច្ចដួលរលំចុះទៅ and changing. ក៏ផ្លាស់ប្រែទៅដែរ System, all the people work in anywhere changing. ទាំងប្រព័ន្ធការងារកន្លែងយើងធ្វើការហ្នឹងក៏ប្រែប្រួលទៅគ្រប់ទីកន្លែង It will be happen again and again. ហេតុការណ៍ទាំងអស់នេះនឹងកើតឡើងម្ដងហើយម្ដងទៀត The crisis that mentioned in Matthew 24វិបត្តិទាំងឡាយដែលព្រះអង្គបានរៀបរាប់ទុកនៅក្នុងព្រះគម្ពីរម៉ាថាយ will 24 happen what Jesus said in Matthew 24, នឹងកើតឡើងដូចអ្វីដែលព្រះយេស៊ូវបានរៀបរាប់ទុកនៅក្នុងម៉ាថាយ 24 អញ្ចឹង such as war, rumor of war, or riot or demonstration, ដូចជាសង្គ្រាមចម្បាំងហើយរំលឹកពីសង្គ្រាមហើយចម្បាំងភាពចលាចលការបាតកម្មជាច្រើន and then famine in the land, អំណត់អប់ភ្លៀងនៅលើដី and then the natural crisis, ហើយនឹងវិបត្តិធម្មជាតិ special the earthquakes and tornado and flood that, ជាពិសេសការរញ្ជួយផែនដីព្យុះយក្សធំហើយនឹងទឹកជំនន់ fire from the mountain, ភ្នំភ្លើងផ្ទុះ fire in the jungle, ភ្លើងឆេះព្រៃ and all the natural crisis, the heat wave, the ice on the North Pole is melt down. ហើយនឹងដូចជារលកកម្ដៅដែលក្ដៅខ្លាំងបណ្ដាលឲ្យដុំទឹកកកធំនៅពលខាងជើងរលាយចុះមក This is you see with your own eyes through the news. លោកអ្នកបងប្អូនបានឃើញដែលភ្នែកបងប្អូនផ្ទាល់ទៅតាមរយៈព័ត៌មាន As beginning of the suffering and problem of this earth, នេះគឺជាដើមចមនៃបញ្ហាទុក្ខលំបាកនៅលើផែនដីនេះ and it's gonna be more and more of the terrible thing happen to this earth. ហើយការអាក្រក់ហ្នឹងវានឹងកើនឡើងថែមទៀតមកកាន់ផែនដីយើងនេះ Because this world collapse, this world fall, ពីព្រោះលោកីយ៍យើងសប្តាហ៍ថ្ងៃនេះគឺជាលោកីយ៍ដែលដួលរលំចុះ because of sin. ដោយព្រោះអំពើបាប And in the future, they will have suffering more of persecution. ហើយនៅថ្ងៃអនាគតខាងមុខនឹងមានការទុក្ខលំបាកវេទនាដោយសារត្រូវគេបៀតបៀនថែមទៀត And the love of people wax cold. ហើយសេចក្តីស្រឡាញ់របស់មនុស្សនឹងរសាយអស់ទៅ And this is the part of the bad thing gonna happen in this end time world. នេះគឺជាមួយផ្នែកនៃហេតុការណ៍មិនល្អអាក្រក់ៗដែលនឹងកើតឡើងនៅលើផែនដីនេះ But praise the Lord. ប៉ុន្តែចូលសរសើរដំណើរព្រះអង្គ The ម្ចាស់ other sign ទីសម្គាល់មួយទៀតនោះ that is a good sign ដែលគឺជាទីសម្គាល់ដ៏ល្អ from heaven មកពីឋានសួគ៌ is the gospel of Jesus will preach around the world គឺថាដំណឹងល្អនិយាយពីព្រះយេស៊ូវគ្រីស្ទនឹងបានត្រូវប្រកាសជុំវិញសកលលោក with sign, wonder, miracle, ដោយទីសម្គាល់នៃការអស្ចារ្យជា with ច្រើន the wave of glory of the Heavenly Father ជាមួយនឹងសេរីល្អគឺជារលកនៃសេរីល្អរបស់អង្គព្រះបិតាផ្ទាល់ to show the world ដើម្បីបង្ហាញលោកីយ៍ I am the living God. ថាខ្ញុំគឺជាព្រះដែលមានព្រះជន្ម No នៅ other way, no other God. គ្មានផ្លូវណាផ្សេងទៀតទេគ្មានព្រះណាផ្សេងនេះទេ Jesus is only one way ព្រះយេស៊ូវគ្រីស្ទគឺជាផ្លូវតែមួយគត់ to come out from this all terrible thing happen to this earth. ដើម្បីឲ្យមនុស្សចេញពីការអាក្រក់ទាំងឡាយដែលកើតឡើងនៅលើលោកីយ៍នេះ To the door Jesus Christ. គឺមានតែទ្វារមួយគត់គឺព្រះយេស៊ូវគ្រីស្ទ He is the living God that God sent to die on the cross for you. ព្រះយេស៊ូវគឺជាព្រះដែលមានប្រជញ្ញរស់នៅដែលព្រះអង្គបានចាត់មកផែនដីសគត់នៅលើជើងខាងសម្រាប់បងប្អូន He paid all the price of sin and the curse of sin for you. ព្រះអង្គបានបង់តម្លៃសម្រាប់អំពើបាបទាំងអស់របស់បងប្អូនហើយនឹងបណ្ដាសានៃអំពើបាបបងប្អូនទាំងអស់ផងដែរ When Jesus, before he died, មុននឹងព្រះយេស៊ូវគ្រីស្ទទ្រង់សគត់ he said,
one word. ព្រះអង្គបាននិយាយពាក្យមួយម៉ាត់ It is finished. គឺព្រះអង្គមានបន្ទូលថាបានសម្រេចហើយ Do you know what the real original meaning? បងប្អូនចង់ដឹងថាភាសាដើមអត្ថន័យដើមនៃពាក្យនេះមានន័យថាយ៉ាងម៉េចទេ It means Jesus paid it all. ប្រែថាព្រះយេស៊ូវបានលះបង់តម្លៃទាំងអស់ He paid all for your sin. មានន័យថាព្រះអង្គបង់តម្លៃសម្រាប់អំពើបាបបងប្អូនទាំងអស់ He paid it all for the curse of sin. ព្រះអង្គបង់តម្លៃសម្រាប់បណ្ដាសានៃអំពើបាបបងប្អូនទាំងអស់ And Deuteronomy 28, the curse of sin, one thing is sickness, disease. នៅក្នុងចរិយាកថាចំពោះ23បានចែងថាបណ្ដាសានៃអំពើបាបមួយនោះគឺជាជំងឺរោគានឹងឯង And the other curse of sin is poverty. ហើយនឹងបណ្ដាសានៃអំពើបាបមួយទៀតគឺជាភាពក្រីក្រ Yes, Jesus paid it all Bob on the cross for you. បងប្អូនពិតមែនណាស់ព្រះយេស៊ូវបង់តម្លៃទាំងអស់សម្រាប់បងប្អូននៅលើជើងឆ្កាង When he raised from the dead, ពេលព្រះអង្គបានមានប្រជញ្ញរស់ពីស្លាប់ឡើងវិញ it's finished. បានសម្រេចហើយ He win this war. ព្រះអង្គឈ្នះក្នុងសង្គ្រាមនេះ And he paid all the price of your sin, the curse of sin for you. ព្រះអង្គបានបង់តម្លៃសម្រាប់អំពើបាបបងប្អូនទាំងអស់រួមទាំងគ្រប់ទាំងបណ្ដាសានៃអំពើបាបបងប្អូនទាំងអស់ If you believe in him, បើសិនជាបងប្អូនជឿក្នុងព្រះអង្គ you become the child of God. បងប្អូននឹងបានក្លាយជាកូនប្រុសកូនស្រីរបស់ទ្រង់ And you become receive the blessing from heaven. បងប្អូននឹងបានទទួលព្រះពរពីឋានសួគ៌ The blessing Abraham, Isaac and Jacob. គឺជាព្រះពររបស់លោកអាប់រ៉ាហាំអ៊ីសាក់និងយ៉ាកុប Blessing from heaven flow to you through Jesus Christ. ព្រះពរនៅឋានសួគ៌នឹងហូរហៀដល់បងប្អូនតាមរយៈព្រះយេស៊ូវគ្រីស្ទ No more curse, no more sickness, disease, no more poverty bound you. នោះបងប្អូននឹងមិនមានបណ្ដាសាទៀតទេឬក៏ជំងឺរោគាឬក៏ភាពក្រីក្រចងបងប្អូនជាប់ជាចំណងទៀតទេ If you believe and born again through Jesus Christ. បើសិនជាបងប្អូនជឿហើយបានមកកើតជាថ្មីក្នុងព្រះយេស៊ូវគ្រីស្ទ In Galatians chapter 3 verse 13, នៅក្នុងព្រះគម្ពីរកាឡាទីចំពោះ3ខ 13 the Bible says, ព្រះគម្ពីរបានចែងថា Jesus Christ redeemed us from the curse of the law ព្រះយេស៊ូវបានមកលួសយើងឲ្យរួចពីបណ្ដាសានៃក្រឹតវិន័យ by he received curse on the cross for you. តាមរយៈដែលព្រះអង្គទ្រង់បានទទួលបណ្ដាសាជំនួសបងប្អូននៅលើជើងឆ្កាង So the blessing of Abraham and come to you through Jesus Christ. ដើម្បីឲ្យប្រពររបស់អាប់រ៉ាហាំបានហូរហៀដល់បងប្អូនតាមរយៈព្រះយេស៊ូវគ្រីស្ទ When you become a Christian or born again, ពេលលោកអ្នកបងប្អូនបានក្លាយជាអ្នកគ្រីស្ទានឬក៏កើតជាថ្មី you are the child of God. លោកអ្នកបងប្អូនបានក្លាយជាកូនប្រុសកូនស្រីរបស់ You ព្រះ can call your God Abba Father. បងប្អូននៅពេលនោះអាចហៅព្រះរបស់បងប្អូនថាអាបាព្រះបបិតាអើយ Curse that bound you before be broken. បណ្ដាសាដែលពីដើមមកវាធ្លាប់ចងបងប្អូនជាប់ព្រះអង្គបានបំបាក់បែកកាត់វាចេញពីបងប្អូនហើយ The lie of the curse from generation down unto you. រួមទាំងខ្សែស្រឡាយនៃបណ្ដាសាដែលតពីដំណមុនមកដល់បងប្អូន Will be cut away from you នឹងបានត្រូវកាត់ផ្ដាច់ចេញពីបងប្អូនទៅ through the blood of Jesus Christ. តាមរយៈព្រះលិខិតរបស់ព្រះយេស៊ូវគ្រី And ស្ the ទ blood of Jesus Christ ហើយព្រះលិខិតរបស់ព្រះយេស៊ូវគ្រី will ស្ទ protect you from the shaking around this earth. នឹងការពារលោកអ្នកបងប្អូនពីគ្រប់ទាំងការរង្គោះរង្គើនៅជុំវិញសកលលោក When you let God become your living God, ពេលណាលោកអ្នកបងប្អូនឲ្យព្រះអង្គក្លាយជាព្រះដែលមានបញ្ជារស់នៅរបស់បងប្អូ you ន walk in covenant with Him. បងប្អូនដើរដែលមានសេចក្តីតាំងសញ្ញាជាមួយនឹងទ្រង់ Love Him with all your heart, your mind, your strength, and everything inside of you. បងប្អូនស្រឡាញ់ព្រះអង្គអស់ពីចិត្តអស់ពីគំនិតអស់ពីកម្លាំងអស់ពីអ្វីទាំងអស់នៅក្នុងបងប្អូន Believe in Him. បងប្អូនជឿលើទ្រង់ Obey Him. បងប្អូនស្ដាប់បង្គាប់ព្រះអង្គ Walk in His way. បងប្អូនដើរទៅតាមផ្លូវរបស់ព្រះអង្គ And His protection is upon you. នោះការការពាររបស់ព្រះអង្គក៏នឹងមានសម្រាប់បងប្អូនដែរ So, Christian or people that born again through Jesus Christ ដូច្នេះហើយអ្នកគ្រីស្ទានឬក៏មនុស្សដែលបានកើតជាថ្មីក្នុងព្រះគ្រីស្ទ is a blessing people in this earth. គឺជាមនុស្សម្នាដែលមានពរណាស់នៅលើផែនដីនេះ What they touch, God will bless. ពីព្រោះអ្វីដែលពួកគេប៉ះព្រះអង្គនឹងជូនពរ In the midst of shaking, the Bible said, in the midst of famine, we will not lack. នៅក្នុងព្រះគម្ពីរបានប្រាប់ពួកយើងរាល់គ្នាថានៅក្នុងគណៈមានអំណត់
ពួកយើងនឹងមិនខ្វះខាតអ្វីសោះឡើយ Everybody lack, we will not lack. ពិតមែនគ្រប់គ្នាគេខ្វះខាតប៉ុន្តែពួកយើងនោះនឹងមិនខ្វះខាតអ្វីឡើយ Because of COVID, economic shaking. ដូចជាឥឡូវនេះមាន COVID សេដ្ឋកិច្ចរង្គោះរង្គើ But because God, Jesus shall be Jehovah Jireh, provide for you. ហេតុអីពីព្រោះព្រះអង្គនឹងជាព្រះយេហូវ៉ាយីរ៉េគប់គង់ដល់លោកអ្នកបងប្អូន Supernatural. លើសពីវិស័យធម្មជាតិ The prophet told us. ពួកហោរាបានប្រាប់យើង He see vision that's going to happen in the future. គាត់បានឃើញការបើកសម្ដែងនៃអ្វីដែលនឹងកើតឡើងនៅថ្ងៃខាងមុខ In the midst of crisis, more intensify in the future. នៅក្នុងកណ្ដាលចំណោមគណៈដែលមានវិបត្តិដែលនឹងកើតឡើងខ្លាំងទៅខ្លាំងឡើងនៅថ្ងៃអនាគត Some believer មានអ្នកជឿព្រះមួយចំនួន that please to God, តែពួកគាត់គប់អាហារតីព្រះអង្គ that commitment to God, ពួកគាត់បដូរផ្ដាច់ជាមួយព្រះអង្គ they command the dry land, ពួកគាត់នឹងបញ្ជាឲ្យដីស្ងួតហួតហែង have water come out, មានទឹកផុសចេញឡើងមក and the water will come out. ហើយទឹកក៏នឹងផុសចេញឡើង So មក you can drink in the midst of famine of water. នោះពួកយើងនឹងអាចផឹកទឹកបាននៅកណ្ដាលចំណោមដែលគ្រប់គ្នាគេមានអំណត់អត់ភ្លៀង Like in the time of Moses. ដូចជានៅចំនួនលោកម៉ូសេ Moses point to the rock, ម៉ូសេចង្អុលទៅកាន់ដុំថ្ម and the water come out to feed Israel by 3 million. ហើយទឹកក៏ផុសចេញពីថ្មមកដើម្បីនឹងជួយបញ្ចឹមដល់អ៊ីស្រាអែល3លាននាក់ And in the Moses time, ហើយនៅចំណោមម៉ូសេ God provide Israel through manna ព្រះអង្គគ្រប់អាហារដល់រាជអ៊ីស្រាអែលតាមរយៈនំម៉ាណា 40 years. អស់រយៈពេល40ឆ្នាំ No shoe broke, no cloth broke. សម្លៀកបំពាក់គាត់អត់រហែកទេស្បែកជើងក៏អត់ខូចរហែកអីដែរ God take care they very well. ពីព្រោះព្រះអង្គមើលថែពួកគាត់យ៉ាងបានល្អបំផុត Manna food pour from heaven to feed Israel. អាហារក្នុងទម្រង់នំម៉ាណាបានធ្លាក់ពីឋានសួគ៌មកបញ្ចុកចិញ្ចឹមពួក In គា the ត់ future, នៅថ្ងៃអនាគត crisis the same in Israel. វិបត្តិនឹងកើតឡើងដូចនៅចំនួន In the Moses ចំនួន time. ម៉ូសេអ៊ីស្រាអែលចំនួនម៉ូសេ And God will supernatural provide for you. ហើយនៅពេលនោះព្រះអង្គនឹងគ្រប់គ្រងដល់បងប្អូនលើសពីវិស័យធម្មជាតិដូច Some គ្នា of them have grow the vegetable បងប្អូនមួយចំនួននឹងអាចដាំដំណាំបាន and no rain, ហើយអត់មានភ្លៀងក៏ No ដោយ water. អត់មានទឹកក៏ដោយ crisis of the land. ទាំងមានវិបត្តិនៅលើដី Every family, the vegetable die. ក្រុមគ្រួសារដទៃផ្សេងទៀតដំណាំគេងាប់អស់ But when you pray, ប៉ុន្តែពេលបងប្អូនអធិដ្ឋាន prophesy to the dead vegetable. ហើយថ្លែងវាទៅកាន់ដំណាំបន្លែដែលវាងាប់ The ហើយហ្នឹង vegetable dead 2-3 days come alive បន្លែដែលវាងាប់ទៅហើយពី3ថ្ងៃវារស់ឡើងវិញវាដុះ and ឡើង have a វិញ much fruit that you never dream. ហើយដំណាំបងប្អូននឹងបង្កើតផលផ្លែជាច្រើនដែលបងប្អូនគិតមិនដល់ផង That's the prophecy vision going to happen to this earth. នេះគឺជានិមិត្តនៃការបើកសម្ដែងដែលហោរាឃើញថានឹងកើតឡើងនៅលើផែនដីនេះ We are under covering of supernatural God. លោកអ្នកបងប្អូនយើងរាល់គ្នាមានសេចក្តីតាំងសញ្ញាជាមួយព្រះដែលលើសពីវិស័យ We ធម្ម under ជាតិ covering ពួកយើងនៅក្រោម protection. ឆ័ត្ររបស់ព្រះដែលលើសពីវិស័យធម្មជាតិ We are in protection ពួកយើងគឺនៅក្នុងហើយនៅក្រោមការការពារ of God Father. នៃព្រះវរបិតាដូចជាព្រះ That He mentioned, reveal Himself in the Bible that I am that I am. ដែលព្រះអង្គបានប្រកាសថាអញគឺជាព្រះ I am the one who built this earth, អញគឺជាព្រះដែលបង្កើតផែនដីនេះមក create this earth that you see and not see. អញបង្កើតទាំងផែនដីដែលឯងមើលឃើញហើយពិភពដែលឯងមើលមិនឃើញ With the word that He speak, ដោយព្រះបន្ទូលដែលព្រះអង្គមានបន្ទូលចេញមក He do a miracle from the beginning until the end. ព្រះអង្គទ្រង់ធ្វើការអស្ចារ្យតាំងពីដើមរហូតដល់ He opened the Red Sea in Moses' time. ដូចជាព្រះអង្គញែកសមុទ្រខំនៅជំនាន់ម៉ូសេ He shut up Mount Lion in Daniel time. ព្រះអង្គបិទមាត់សត្វសិង្ហនៅជំនាន់ដានីយ៉ែល And He helped 3 Hebrew that throw in the furnace fire in Daniel time. ហើយព្រះអង្គជួយបរិសុទ្ធមិត្តភ័ក្តិហេប្រឺ3នាក់ពេលគេបោះចូលក្នុងគុកភ្លើង And in the time of Elijah, God turned bad water to be good water. ហើយនៅចំនួនអេលីយ៉ាព្រះអង្គបដូរទឹកអាក្រក់ឲ្យក្លាយជាទឹកល្អ He began to multiply food. ព្រះអង្គចាប់ដើមបំបីភាគម្ហូបអាហារ And He began to do a miracle, heal the sick, cast out the devil, and supernatural stop the wind and the storm. ព្រះយេស៊ូវក៏ចាប់ដើមធ្វើការអស្ចារ្យព្រះអ្នកឈឺបានជាបណ្ដេញអរិយជាពីមរឺ
បញ្ឈប់ព្យុះហើយនឹងរលកធំៗ even raise the dead. សូម្បីថែមទាំងប្រោះអ្នកស្លាប់រស់ឡើងវិញផងដែរ Because the wave of the glory in this end time is already swept to this earth. ពីព្រោះសេរីល្អនៃដំណាក់ចុងក្រោយនេះបានមកបញ្ជន់លិចផែនដីយើងនេះហើយ And the fire of God come to swept to the church ហើយភ្លើងរបស់ព្រះអង្គបានមកបញ្ឆេះក្រុមជំនុំទ្រង់ to change you to become more like Christ. ដើម្បីនឹងបំផ្លាញប្រែជួបបងប្អូនឲ្យមានលក្ខណៈដូចជាព្រះគ្រីស្ទថែមទៀត That's why I told you Christian is a blessing people on this earth. បាទជាខ្ញុំប្រាប់បងប្អូនថាគ្រីស្ទានគឺជាមនុស្សមានពរណាស់រស់នៅលើផែនដីនេះ Look at the people in the Bible ចូលបងប្អូនសម្លឹងទៅមើលជីវិតមនុស្សនៅក្នុងព្រះគម្ពីរ like មើល Joseph, ដូចជាយូសែប Abraham. អាប់រ៉ាហាំ Wherever he go, មិនថាទីណាក៏ដោយដែលពួកគាត់ទៅដល់ even the lower part, សូម្បីពេលគាត់ទៅកន្លែងតូចទាបបំផុតក៏ដោយ but he Christian. ប៉ុន្តែគាត់ជាអ្នកគ្រីស្ទាន He have covenant with God. ពួកគាត់មានសេចក្តីតាំងសញ្ញាជាមួយព្រះអង្គ God is with him. ព្រះអង្គគង់នៅជាមួយពួកគាត់ Wherever he go, wherever he work, ម្ល៉េះហើយគ្រប់ទីកន្លែងដែលពួកគាត់ទៅដល់គ្រប់ទីកន្លែងដែលពួកគាត់ធ្វើការ blessing is happen. គេព្រះពរកើតមានឡើង Favor is happen. ការគប់ចិត្តកើតមានឡើង Miracle is happen. ការអស្ចារ្យកើតមានឡើង See, if the company and the world know ឃើញទេបងប្អូនបើសិនជាក្រុមហ៊ុនហើយនឹងលោកីគេដឹង Christian is a blessing people, ថាអ្នកគ្រីស្ទានគឺជាមនុស្សមានពរ they will run to receive Jesus to be savior in their life, ពួកគេនឹងរត់មកទទួលព្រះយេស៊ូវធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតពួក and គេ they will receive all worker become a Christian. ហើយពួកគេនឹងចង់ឲ្យបុគ្គលិកទាំងអស់ខ្លាចជាអ្នកគ្រីស្ទាន Because wherever Christian are, ពីព្រោះគ្រប់ទីកន្លែងអ្នកគ្រីស្ទាននៅដល់ទីនោះ blessing flow. ព្រះពរហូរហៀដល់ពួកគេ Because we are the door of heaven, ពីព្រោះពួកយើងគឺជាទ្វារនៃឋានសួគ៌ from heaven through this earth, ពីឋានសួគ៌មកដល់ផែនដីនេះ through the covenant that we with God through the blood of Jesus Christ, តាមរយៈសេចក្តីសញ្ញាយើងមានព្រះអង្គហើយព្រះលិខិតរបស់ព្រះយេស៊ូវគ្រីស្ទ through the Holy Spirit stamp in our life. តាមរយៈព្រះវិញ្ញាណបរិសុទ្ធដែលបានដៅចំណាំបោះត្រាក្នុងជីវិតយើងផងដែរ He will lead you and lead you and lead you to the victory នោះព្រះអង្គដឹកនាំបងប្អូនទៅមុខទៅកាន់ជ័យជំនះ if we obey and listen to the voice of the Holy Spirit បើសិនជាពួកយើងរាល់គ្នាស្ដាប់បង្គាប់ហើយស្ដាប់ប្រសូរសៀងរបស់ព្រះវិញ្ញាណបរិសុ and ទ្ធ obey this word. ហើយស្ដាប់បង្គាប់ព្រះបន្ទូលនេះ We are blessing people on this earth. ពួកយើងគឺជាមនុស្សដែលមានពរណាស់រស់នៅលើផែនដី We នេះ are blessing and victory people in this end time shaking. ពួកយើងគឺជាមនុស្សដែលមានពរហើយមានជ័យជំនះនៅក្នុងការរង្គោះរង្គើនៃគ្រាចុងក្រោយនេះ Because we are being redeemed from the curse of the law. ពីព្រោះពួកយើងបានប្រោះលោះពីបណ្ដាសានៃក្រឹតវិន័យរួចហើយ And we redeemed from poverty, redeemed from sickness, disease. ពួកយើងបានប្រោះលោះពីភាពក្រីក្របានប្រោះលោះពីជំងឺរោគា Redeemed from hell. បានប្រោះលោះឲ្យរួចពីការ Praise រោគ the Lord and become a heaven citizenship. សរសើរការព្រះអង្គពួកយើងបានមានសញ្ជាតិឋានសួគ៌ហើយ If we keep on follow Him, ប្រសិនយើងនៅតែបន្តដើរតាមព្រះអង្គ don't turn to the left and right and go back. កុំបែរឆ្វេងបែរស្ដាំហើយដើរទៅក្រោយវិញ Like don't go back like Lot wife. កុំបែរទៅក្រោយដូចជាប្រពន្ធលោកលុត Follow Him with all your heart. ប៉ុន្តែចូលដើរតាមព្រះអង្គឲ្យអស់ពីចិត្តរបស់បងប្អូន Remember the New Testament, the covering, the covenant with God is loving with all your heart. ចូលចាំបងប្អូនស្អីតែសញ្ញានៅក្នុងព្រះគម្ពីរសញ្ញាថ្មីនោះគឺត្រូវតែស្រឡាញ់ព្រះអង្គឲ្យអស់ពីចិត្តរបស់លោកអ្នកបងប្អូន And love your neighbor like yourself. ក៏ស្រឡាញ់អ្នកជិតខាងបងប្អូនដូចជាយើងស្រឡាញ់ខ្លួនឯង And walk in His way. ហើយដើរទៅតាមផ្លូវរបស់ព្រះអង្គ And blessing from heaven flow through you. នោះប្រពរនៃឋានសួគ៌នឹងហូរហៀមកតាមរយៈជីវិតបង And ប្អូន wherever you are, wherever you do, it's blessed people surround you. ហើយគ្រប់ទីកន្លែងដែលបងប្អូននៅគ្រប់ទីកន្លែងដែលបងប្អូនធ្វើការអីក៏ដោយមនុស្សនឹងបានទទួលពរតាមរយៈចិត្តបងប្អូន Yeah, we are the answer of somebody suffering from heaven. ពីព្រោះពួកយើងនីមួយៗគឺជាចម្លើយពីឋានសួគ៌សម្រាប់មនុស្សរងទុក្ខលំបាកវេទនាមួយចំនួន I am the answer from God to many people through online. ដូចជាខ្ញុំផ្ទាល់គឺជាប្រពរសំទោសជាចម្លើយពីឋានសួគ៌សម្រាប់បងប្អូនជាច្រើនដែលកំពុងស្ដាប់អនឡាញនៅពេលនេះ Special healing, deliverance, ជាពិសេសក្នុងផ្នែកប្រជាហើយរំដោះចំណង and the wisdom word of God to encourage you in faith. ហើយព្រះបន្ទូលព្រះអង្គដែលពេញទៅដោយតម្រេះប្រាជ្ញាផ្ទាល់របស់ទ្រង់ដើម្បីជួយសេចក្តីជំនឿបងប្អូន Yes, you know many time God used online the voice of the bride to heal many people
around Cambodia. ពុតមែនណាស់ជាច្រើនដងហើយជាច្រើនដងណាស់ដែលព្រះអង្គប្រើប្រាស់កម្មវិធីសម្លេងនៃកូនកំមុំដើម្បីទៅប្រោសឲ្យជាមនុស្សឈឺជាច្រើននៅជុំវិញប្រទេសកម្ពុជា God not only heal me. ព្រះអង្គមិនមែនគ្រាន់តែប្រោសឲ្យខ្ញុំជាតែមួយ He ប៉ុណ្ណោះ not ទេ only bless me from heaven. ព្រះអង្គមិនមែនគ្រាន់តែប្រទានពរខ្ញុំតែម្នាក់ពីឋានសួគ៌ទេ He want to use me to bless all people in Cambodia and around the world. ព្រះអង្គមានប្រហាតីដើម្បីនឹងប្រើប្រាស់ខ្ញុំដើម្បីនឹងប្រទានពរដល់មនុស្សជាច្រើននៅប្រទេសកម្ពុជាហើយជុំវិញសកលលោកទាំងមូល See, that's why when I get saved, បានជាពេលខ្ញុំបានសង្គ្រោះ I become a blessing people, ខ្ញុំខ្លាចទៅជាមនុស្សមានពរ victory people ជាមនុស្សម្នាក់ដែលមានជ័យជំនះ from heaven. ពីឋានសួគ៌ But not only that, God want to use me to bless other people that still suffering and problem in this world. ប៉ុន្តែអត់ចាប់តែប៉ុណ្្នឹងទេព្រះអង្គនៅតែចង់បន្តខ្ញុំបន្តប្រើប្រាស់ខ្ញុំទៅប្រទានពរដល់មនុស្សរងទុក្ខលំបាកវេទនាជាច្រើនទៀត And the prophesy in Matthew 24:14, and the gospel of Jesus shall preach around the world, and then the end come. ហើយបទទន្លេដែលបានចាស់ទុកនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក24បានប្រាប់ថាដំណឹងល្អនឹងបានត្រូវប្រកាសជុំវិញសកលលោកហើយទីបំផុតនឹងមកដល់ That's why God want to use each one of you. បានជាព្រះអង្គមានប្រហាតីចង់ប្រើប្រាស់បងប្អូនគ្រប់គ្នានីមួយៗ After you get saved, បន្ទាប់ពីបងប្អូនបានសង្គ្រោះ you become a blessing people. បងប្អូនបានក្លាយទៅជាមនុស្សដែលមានពរ Heaven bound, heaven citizenship, គឺជាសញ្ជាតិឋានសួគ៌ and then curse be broken, បណ្ដាសាបាក់បែក and the blessing from heaven flow to you. ប្រពរឋានសួគ៌ហូរហៀរតាមបងប្អូន No longer in judgment, but in the covenant love with God. បងប្អូនមិនជាប់ក្នុងការជំរុំជម្រះទេប៉ុន្តែនៅក្នុងសេចក្តីសញ្ញារបស់ព្រះអង្គ Because of Jesus' love and care for you. ពីព្រោះព្រះយេស៊ូវស្រឡាញ់ហើយយកប្រតិទដាក់នឹងបងប្អូន And you believe and receive Him into your life. ពេលបងប្អូនជឿបងប្អូនទទួលព្រះអង្គមកក្នុងជីវិតបងប្អូ He ន not only want to bless you, ព្រះអង្គមិនមែនគ្រាន់តែចង់ប្រទានពរបងប្អូនតែប៉ុណ្្នឹង He want ទេ to use you for His kingdom in this end ព្រះ time. អង្គថែមទាំងចង់ប្រើប្រាស់បងប្អូនសម្រាប់នគរទ្រង់ជាពិសេសនៅគ្រាចុងក្រោយនេះ Like in the book of John chapter 4, ដូចជានៅក្នុងព្រះគម្ពីរយ៉ូហានចំពោះ4 when Jesus go to Jacob's well, ពេលព្រះយេស៊ូវយាងទៅអណ្ដូងយ៉ាកុប Jesus revealed Himself as He have the living water of life. ព្រះយេស៊ូវនៅពេលនេះបើកសម្ដែងខ្លួនទ្រង់ថាព្រះអង្គគឺជាព្រះដែលមានទឹករស់នៃជីវិត And the woman said, He have normal water. ហើយស្ត្រីសាសម្នាក់ហ្នឹងគាត់ថាគាត់មានទឹកធម្មតា And Jesus said, you will hungry again. ហើយព្រះយេស៊ូវថាបើនាងផឹកពីទឹកនេះនាងនឹងស្រេកទៀត But if you have the living water of life from me, ប៉ុន្តែបើសិនជានាងបានផឹកពីទឹករស់នៃជីវិតពីខ្ញុំវិញ you will no longer thirsty. នាងនឹងមិនស្រេកទៀតឡើយ Because she met the living God. ពីព្រោះនាងបានជួបព្រះដែលមានព្រះជន្ម The នៅ one who broke the curse of sickness, disease, poverty, and curse of death, curse of hell from you. គឺជាព្រះដែលមកបំផ្លាញហើយបំបាក់បំបែកបណ្ដាសានៃភាពក្រីក្រហើយបណ្ដាសានៃជំងឺរោគាហើយបណ្ដាសានៃការធ្លាក់ឋាននរក And give blessing heaven to you. ហើយព្រះអង្គបានប្រទានពរនៃឋានសួគ៌ដល់បង Give ប្អូន blessing, healing, health for you. ព្រះអង្គប្រទានពរសុខភាពល្អការប្រោសជាតិដល់បងប្អូន Give blessing, abundant life for her. ព្រះអង្គប្រទានពរជីវិតពេញបរិបូរណ៍ដល់នាង Give blessing, eternal life for her. ព្រះអង្គប្រទានជីវិតអកលជានិច្ចដល់នាង This is a living water of life. នេះគឺជាទឹករស់នៃជីវិត Jesus is the living water of life. ព្រះយេស៊ូវគឺជាទឹករស់នៃជីវិត Jesus is a living food. ព្រះអង្គព្រះយេស៊ូវគឺជាអាហារដ៏រស់ Jesus is the light of this world. ព្រះអង្គគឺជាពន្លឺនៃលោកី When នេះ you follow Him, ពេលណាបងប្អូនដើរតាម you ព្រះអង្គ will not walk in the darkness. នោះបងប្អូននឹងមិនដើរក្នុងសេចក្តីងឹតទៀតឡើយ And Jesus will lead you to heaven. ហើយព្រះយេស៊ូវនឹងដឹកនាំបងប្អូនទៅឋានសួគ៌ My precious brother, sister, បងប្អូនប្រុសស្រីស្ងួនភ្ញារបស់ខ្ញុំទាំងអស់គ្នាអើយ if you're not born again yet, បើសិនជាលោកអ្នកបងប្អូនមិនទាន់កើតជាថ្មីនៅឡើយ open your heart, receive Jesus to be Savior in your life. សូមបងប្អូនបានបើកចិត្តហើយទទួលព្រះយេស៊ូវគ្រីស្ទមកធ្វើជាព្រះអង្គសង្គ្រោះនៃជីវិតបងប្ He អូន come back soon ពីព្រោះទ្រង់នឹងយាងមកវិញឆាប់ៗនេះ to judge the world ដើម្បីនឹងជំរុំជម្រះលោកី that deny Him. អស់អ្នកណាដែលបដិសេធ But ទ្រ if ង់ even you sin, ប៉ុន្តែទោះបីជាបងប្អូនជាមនុស្សមានបាប you repent and turn back to Jesus. បើសិនបងប្រែចិត្តហើយវិលត្រឡប់មកព្រះយេស៊ូវមករកព្រះយេ He ស៊ូវ forgive all your sin. ព្រះអង្គនឹងអត់ទោសអំពើបាបបងទាំងអស់ Break the curse of
sickness, disease, poverty, and sin from you, ព្រះអង្គបំបាក់បំបែកបណ្ដាសានៃភាពក្រីក្រហើយជំរុញគេឲ្យរួចពីបងប្អូន and bless you with eternal life, ហើយនឹងប្រទានបងប្អូនដល់ជីវិតអកាសជំនិត heaven citizenship, បងប្អូននឹងមានសញ្ជាតិឋានសួគ៌ and then prepare you for the victory and blessing people on this earth. ព្រះអង្គរៀបចំបងប្អូនដើម្បីឲ្យមានជ័យជំនះហើយមានពរនៅលើផែនដីនេះ Even shaking on this end time. ទោះបីជាបងប្អូនជួបប្រទះជាមួយការរង្គោះរង្គើនៃគ្រាចុង So ក្រោយក៏ដោយ open your heart សូមបងប្អូនបានបើកចិត្ត and pray after me. ហើយអធិដ្ឋានថាតាមក្រោយខ្ញុំ Father God, ព្រះវរបិតាដ៏ជាព្រះអើយ I repent ទូបង្គំប្រែចិត្ត of my sin. ពីអំពើបាបរបស់ទូបង្គំ I believe, Jesus, you are the Son of the living God. ទូបង្គំជឿថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះរាជបុត្រារបស់ព្រះដែលមានប្រជញ្ញរស់នៅ I heard good news today. ទូបង្គំបានឮអំពីដំណឹងល្អនៅថ្ងៃ I នេះ welcome you in my life. ទូបង្គំសូមយាងព្រះអង្គមកគង់នៅក្នុងជីវិតទូបង្គំ Lead me and guide me. សូមព្រះអង្គដឹកនាំផ្លូវជីវិតទូបង្គំ Save me. សូមព្រះអង្គសង្គ្រោះទូបង្គ Heal ំ me. ប្រោះទូបង្គំឲ្យជា Deliver me. សូមព្រះអង្គប្រោះទូបង្គំឲ្យរួច Become my God. សូមព្រះអង្គក្លាយទៅជាព្រះរបស់ទូបង្គំ Teach me how to follow you daily as a child of God. សូមបង្រៀនទូបង្គំឲ្យដើរតាមព្រះអង្គរាល់ថ្ងៃក្នុងនាមទូបង្គំជាកូនរបស់ព្រះអង្គ In the midst of shaking. នៅក្នុងគណៈមានការរង្គោះរង្គើ In Jesus' នៅ name. ក្នុងព្រះនាមព្រះយេស៊ូវ Amen. អាមែន If you are born again, បងប្អូនដែលបានកាយជាថ្មីហើយ your name is written in the Lamb Book of Life in heaven. ឈ្មោះបងប្អូនបានត្រូវកត់នៅក្នុងបញ្ជីជីវិតនៅឋានសួគ៌រួច If you ហើយ die today, បើសិនជាបងប្អូនស្លាប់នៅថ្ងៃនេះ you go to heaven. បងប្អូននឹងបានទៅឋានសួគ៌ No longer go to hell. បងប្អូននឹងមិនធ្លាក់ឋាននរកទៀតឡើយ Praise the Lord. សរសើរអង្គការព្រះអង្គម្ចាស់ But if you already born again, សម្រាប់បងប្អូនណាដែលបានកាយជាថ្មីរួ you ច are ហើយ Christian that listen to this video, លោកអ្នកបងប្អូនគឺជាអ្នកគ្រីស្ទានដែលស្ដាប់ហើយមើលវីដេអូនេះ but you know like you are Christian, you know, like daily Christian, but you're not commitment to God. ប៉ុន្តែបងប្អូនដឹងខ្លួនឯងថាជាគ្រីស្ទានរាល់ថ្ងៃមែនតែគ្រីស្ទានដូចថាមិនសូវប្តូរដាច់ជាមួយព្រះអង្គ Because of shaking make you fear, shaking make you depressed, makes you concerned about money. ដែលព្រោះការរង្គោះរង្គើបញ្ហាជាច្រើនធ្វើឲ្យសេចក្តីជំនឿបងប្អូនត្រូវរង្គោះរង្គើដែរបងប្អូនមានកង្វល់ខ្វល់ខ្វាយពីលុយរឿងនេះរឿងនោះជាច្រើន The checking of COVID and you know and all kind of shaking in society ការរង្គោះរង្គើផ្នែក COVID ហើយការរង្គោះរង្គើជាច្រើនទៀតនៅក្នុងសង្គម make យើ you ង backslidden, make you lukewarm. ធ្វើឲ្យយើងរវិសចិត្តចេញធ្វើឲ្យយើងអ៊ុន I pray, repent now, សូមបងប្អូនប្រែចិត្តនៅពេលនេះ and I pray the act and so the chain of that bondage be broken. ខ្ញុំនឹងអធិដ្ឋានឲ្យខ្នោះហើយច្រវាក់នៃចំណងនោះឲ្យបាក់បែកដាច់ចេញបងប្អូន If ទៅ your heart used to love God, now you love money, love self, love the world, love sin, when I pray, let the fire of God cut that chain away from you. បើសិនជាដួងចិត្តបេះដូងបងប្អូនពីមុនធ្លាប់ស្រឡាញ់ព្រះអង្គប៉ុន្តែឥឡូវនេះបងប្អូនស្រឡាញ់តែខ្លួនឯងស្រឡាញ់លុយស្រឡាញ់អំពើបាបស្រឡាញ់អ្វីផ្សេងៗទៀតក្រៅពីព្រះអង្គខ្ញុំអធិដ្ឋានឲ្យព្រះអង្គមកកាត់ផ្ដាច់ច្រវាក់ឲ្យខ្នោះនោះចេញបងប្អូន Or ទៅ something strange happen into your heart ឬក៏មានអ្វីប្លែកចាប់ផ្ដើមសន្ធិដ្ឋក្នុងដួងចិត្តបងប្អូន by you didn't know yourself, by deception of enemy. ដែលបងប្អូនមិនទាំងដឹងខ្លួនឯងឬក៏ដោយការបោកបញ្ឆោតរបស់ពួកខ្មាំងស I ត្រូវ pray that the fire of God, ខ្ញុំអធិដ្ឋានសូមឲ្យភ្លើងរបស់ព្រះអ the ង្គ angel of fire of God will cut that chain and act out from your life. ទេវតានាំភ្លើងរបស់ព្រះអង្គមកកាត់ខ្នោះនោះចំណងនោះច្រវាក់នោះឲ្យបងប្អូនបានរួចពីពួកវា So you can awaken in the fire and of the end time. នោះបងប្អូននឹងអាចមកភ្ញាក់ឡើងហើយក្រោកឡើងជាថ្មីឡើងវិញមកនៅក្នុងភ្លើងរបស់ព្រះអង្គនៅគ្រាចុងក្រោយនេះ Your eye blind will open and see the glory of God. ភ្នែកខ្វាក់របស់បងប្អូននឹងភ្លឺឡើងហើយនឹងឃើញស្រីល្អរបស់ផងព្រះ See what the enemy tried to follow you. See what plan of God for you. នោះបងប្អូននឹងឃើញគ្រប់ទាំងអន្ទាក់របស់ខ្មាំងសត្រូវហើយឃើញផែនការល្អរបស់ព្រះអង្គមានសម្រាប់បងប្អូន Put your hand into your heart. បងប្អូនសូមដាក់ដៃលើបេះដូងរបស់ And I បងប្អូន pray for you. ហើយខ្ញុំនឹងអធិដ្ឋានជូនដល់បងប្អូន Father, in Jesus' name. ព្រះពុទ្ធបិតាដែលនៅក្នុងព្រះនាមយេ Holy ស៊ូវ Spirit and fire of God, glory of God fall in this place. ព្រះមានបរិសុទ្ធអើយស្រីល្អហើយភ្លើងរបស់ព្រះអង្គសូមយាងចុះមកនៅកន្លែងនេះ In the name of Jesus. ហើយនៅក្នុងព្រះនាមព្រះយេស៊ូវ Father, send angel with the sword of fire. ព្រះបិតាសូមព្រះអង្គបានបញ្ជូនទេវតាដោយមានដាវភ្លើង And cut the chain of lukewarm away from that
people in Jesus' name. ដើម្បីនឹងកាត់ច្រវាក់អូនឲ្យចេញពីប្រជារាស្ត្ររបស់ព្រះអង្គ In the name of Jesus, cut the backslidden spirit from witchcraft come against you. In the name of Jesus. ព្រះអង្គឲ្យបានកាត់វិញ្ញាណអូនពីមន្តអាគមឲ្យចេញទៅក្នុងព្រះនាមយេស៊ូវគ្រីស្ទ In the name of Jesus, let the angel with the sword of fire ក្នុងព្រះនាមយេស៊ូវសូមឲ្យទេវតាជាមួយនឹងដាវនៃភ្លើង cut the addiction of alcoholic and drug addict, cigarette addiction, pornography addiction in the name of Jesus. បានកាត់ផ្ដាច់គ្រប់ទាំងការញៀនសូរ៉ាញៀនជក់បរិយញៀនថ្នាំញៀនមើលរឿងអាភាសកាត់ចេញក្នុងព្រះនាមយេស៊ូវគ្រីស្ទ And cut the spirit that love money and greeting and all love the world and backslidden, cut the chain away in Jesus' name. ហើយកាត់វិញ្ញាណលោកលន់កាត់វិញ្ញាណស្រឡាញ់លោកីកាត់ច្រវាក់នោះឲ្យចេញឲ្យវាដាច់ទៅក្នុងព្រះនាមយេស៊ូវ And in the name of Jesus, let the angel with the fire, sword of fire, cut the chain of the thing of sadness, depression, and fear away from you in Jesus' name. ហើយនៅក្នុងព្រះនាមយេស៊ូវសូមឲ្យទេវតាជាមួយនឹងដាវភ្លើងនោះបានកាត់គ្រប់ទាំងចំណងព្រួយគៀបសង្កត់អស់សង្ឃឹមឲ្យចេញទៅក្នុងព្រះនាមយេស៊ូវ And in the name of Jesus, ហើយនៅក្នុងព្រះនាមយេស៊ូវ I prophesy the angel with the fire of God ខ្ញុំថ្លែងរំលាយសូមឲ្យទេវតាជាមួយនឹងភ្លើងរបស់ព្រះអង្គ cut all sickness, disease, bondage, and chain of disease that bound you in Jesus' name. កាត់គ្រប់ទាំងខ្នោះហើយច្រវាក់នៃជំងឺរោគាពីបងប្អូនទៅ In the name of Jesus, all the lungs problem be healed in Jesus' name. ក្នុងព្រះនាមយេស៊ូវសូមឲ្យគ្រប់ទាំងបញ្ហាហើយជំងឺសួតជួយបានជាក្នុងព្រះនាមយេស៊ូវ In the name of Jesus, every heart beat wrong and heart beat cannot well be free in Jesus' name. ហើយនៅក្នុងព្រះនាមយេស៊ូវគ្រប់ទាំងសួតដែលដង្ហើមបានបញ្ហាបេះដូងលោកខុសច្រវាក់ជួយបានជាបានរួចក្នុងព្រះនាមយេស៊ូវ In the name of Jesus, every sign of COVID be free in Jesus' name. ហើយនៅក្នុងព្រះនាមយេស៊ូវគ្រប់ទាំងរោគសញ្ញា COVID ជួយបានរួចឲ្យបានជាក្នុងព្រះ And នាមយេ in ស៊ូ the វ name of Jesus, every fever, every cold, every disease that connect to the COVID be broken, be free in Jesus' name. ហើយនៅក្នុងព្រះនាមយេស៊ូវគ្រប់ទាំងការក្តៅខ្លួនផ្ដាស់ស្អាយក្អកគ្រប់ទាំងរោគសញ្ញាដែលតាក់ទងជាមួយ COVID នោះជួយបានជាបានរួចពីបងប្អូន In the name of Jesus, every tongue, the mouth problem, and cannot have taste of food, be free in Jesus' name. ហើយនៅក្នុងព្រះនាមយេស៊ូវគ្រប់ទាំងអណ្ដាតហើយបញ្ហាអណ្ដាតដោយភ្លក់រសជាតិអាហារលេខបាននោះជួយបានជាបានរួចក្នុងព្រះនាមយេស៊ូវ In the name of Jesus, every headache, dizzy, connect with the fever and cold, be free in Jesus' name. ហើយនៅក្នុងព្រះនាមយេស៊ូវគ្រប់ទាំងការវិលមុខឈឺក្បាលដែលតាក់ទងជាមួយការផ្ដាសាយនោះជួយបានជាបានរួច Oh, ក្នុង in ព្រះ the នាមយេស៊ូវ name of Jesus, every headache come from witchcraft, pray against you, be broken in Jesus' name. ហើយនៅក្នុងព្រះនាមយេស៊ូវគ្រប់ទាំងការឈឺក្បាលវិលមុខដែលកើតមកដោយសារមានមន្តអាគមគេធ្វើមន្តធ្វើអីទាស់នឹងអ្នកជួយបានជាក្នុងព្រះនាមយេស៊ូវ In the name of Jesus, every stoma, intestine big and small, that sick for a long time and eat medicine and you have medicine and heal, have medicine and heal. I broke curse of chain and bondage of sickness in your stomach in Jesus' name. ហើយនៅក្នុងព្រះនាមយេស៊ូវគ្រប់ទាំងបញ្ហាក្រពះពោះវៀនធំតូចដែលបងប្អូនមានញ៉ាំថ្នាំប្រចាំកាយញ៉ាំហើយឈឺញ៉ាំហើយឈឺជាខ្ញុំបំបាក់បែកវាឲ្យបងប្អូនបានរួចពីជំងឺនេះក្នុងព្រះនាមយេស៊ូវ Every bone that have problem, pain, be free of pain and heal in Jesus' name. គ្រប់ទាំងបញ្ហាជំងឺឈឺឆ្អឹងដែលបងប្អូនឈឺឬជាប់បានជាបានរួចក្នុងព្រះនាមយេស៊ូវ And every disease of kidney and liver be healed in Jesus' name. គ្រប់ទាំងបញ្ហាក្រលៀនហើយថ្លើមជាប់បានរួចឲ្យបានជានៅក្នុងព្រះនាមយេស៊ូវ Every disease of the head, brain, nerve problem because of you think too much, be free from fear and worry in Jesus' name. គ្រប់ទាំងបញ្ហាខួរក្បាលហើយប្រសាទនោះដែលបងប្អូនឈឺចុកចាប់ដោយសារបងប្អូនគិតច្រើនពេកចូលបងប្អូនបានរួចឲ្យបានជាក្នុងព្រះនាមយេស៊ូវ Let heaven open and the blessing of healing flow now in Jesus' name. សូមឲ្យឋានសួគ៌បានបើកចំហហើយប្រពោនៃការប្រជែងហូរហៀននៅពេល Let the នេះ angel bring organ from heaven
and heal the people that we pray in Jesus' name. សូមឲ្យទេវតារបស់ព្រះអង្គបាននាំយកអវយវៈមនុស្សពីឋានសួគ៌មកប្រោសឲ្យជាមនុស្សដែលយើងខ្ញុំអធិដ្ឋាននៅពេលនេះ Lord, thank you, Father. We pray you, Father. អរគុណព្រះបិតាយើងខ្ញុំ We pray you, Father. យើងខ្ញុំសរសើរអំការ We ព្រះបិតា pray you, Jesus. យើងសរសើរអំការព្រះយេ We ស៊ូវ pray you the glory of God. សរសើរអំការសេចក្ដីល្អនៃព្រះ Oh, let every curse of sickness, of disease be broken in Jesus' name. សូមឲ្យគ្រប់ទាំងបណ្ដាសានៃជំងឺរោគាឲ្យវាបាក់បែកខ្ទេចខ្ទីទៅក្នុងព្រះនាមយេស៊ូវ And somebody cannot sleep at night មានមនុស្សមួយចំនួនគេមិនលក់នៅពេលយប់ because the devil bother you. តែព្រោះសាតាំងវារំខាន In the name of Jesus, នៅក្នុងព្រះនាមយេស៊ូវ I broke the power insomnia. It means cannot sleep. ខ្ញុំបាក់បែកជំងឺដែលគេមិនលក់នៅពេលយប់ក្នុងព្រះនាមយេស៊ូវ Be free from witchcraft pray against you ជួយបានជាពីមន្តអាគមដែលគេសូត្រទាស់របស់ and បងប្អូន receive sleep well at every night in Jesus' name. ហើយទទួលការគេងលក់ស្រួលរាល់តែយប់នៅក្នុងព្រះនាមព្រះយេស៊ូវ And in the name of Jesus, people think too much until like insane. ហើយនៅក្នុងព្រះនាមយេស៊ូវមានមនុស្សដែលគាត់គិតច្រើនពេករហូតដល់មានបញ្ហាខួរក្បាល Fear too strong until you not normal fear. ខ្លាចច្រើនពេកដល់តែយើងខ្លាចជ្រុលធម្មតា That Satan bother you. នោះឯងស្នាដៃសាតាំង I command that fear and the worry be broken now in Jesus' ខ្ញុំ name. បញ្ជាឲ្យការភ័យខ្លាចបែបនោះហើយកង្វល់ខកខានបែបនោះឲ្យបាក់បែកចេញពីបងប្អូនទៅ Be free in Jesus' name. ចូលបានរួចមានសេរីភាពដែលនៅក្នុងព្រះនាម You យេ are ស៊ូវ blessing people. បងប្អូនគឺជាមនុស្សដែលមានពរ You are free from curse បងប្អូនបានរួចមានសេរីភាពពីបណ្ដាសាហើយ because Jesus paid a price for you all. ដែលព្រះយេស៊ូវបានលះបង់តម្លៃសម្រាប់បងប្អូនទាំងអស់ Receive healing, deliverance, and freedom from God now. ចូលទទួលការប្រោសជារំដោះចំណងហើយសេរីភាពពីព្រះអង្គនៅពេលនេះ In Jesus' name, នៅក្នុងព្រះនាម we យេស៊ូវ praise you. យេ We ស៊ូវ thank you. សរសើរ We ការទ្រង់ give thanks to God. ជួយយើងអរព្រគុណ Thank ដល់ you, ព្រះ Lord. អង្គអរគុណ Thank you, ព្រះអង្គ Jesus. អរគុណព្រះយេស៊ូវ Lord, thank you, Father. អរគុណព្រះបិតា Oh, thank you, Father. អរគុណព្រះបិតា Every skin problem គ្រប់ទាំងបញ្ហាសះស្បែក that come from Satan, ដែលកើតមកពីសា from the តាំង bloodline not good, ដោយសារឈាមមិនល្អ be free ជួយបានជា in Jesus' name. រួចក្នុងព្រះនាមយេស៊ូវ Every diabetes, គ្រប់ទាំងបញ្ហាទឹកនោមផ្អែម be free in Jesus' ជួយបាន name. រួចក្នុងព្រះនាមយេស៊ូវ Praise the Lord. សរសើរអំការព្រះអង្គ Thank you, Jesus. អរគុណព្រះយេស៊ូវ Every teeth that big problem into your mouth, គ្រប់ទាំងបញ្ហាធ្មេញឈឺធ្មេញ be healed, be delivered. ជួយបានជាជួយបានរួច In មានសេរីភាព Jesus' name. នៅក្នុងព្រះនាមយេស៊ូវ Every bondage of all kind of fear, គ្រប់ទាំងចំណងក្នុងគ្រប់ទម្រង់ Cause ភ័យខ្លាចទាំងអស់ depression ភ័យខ្លាចទាំងអស់ដែលបណ្ដាមានគៀបសង្កត់ hopeless, អស់សង្ឃឹម and want to kill yourself ហើយធ្វើឲ្យចង់សម្លាប់ខ្លួន because ឯ of ង financial ហើយ problem បញ្ហាថវិកា and health ហើយ problem បញ្ហាសុខភាព and family ហើយ problem. បញ្ហាក្នុងគ្រួសារ I command Satan commit suicide. Come out in Jesus' name. ខ្ញុំបញ្ជាសាតាំងដែលចង់សម្លាប់ខ្លួនឯងចេញទៅក្នុងព្រះនាមយេស៊ូវ And Father and angel ព្រះបិតាសូមចាត់ពួកទេវតា with a big blessing in his hand, ដោយប្រពោដ៏ធំអស្ចារ្យក្នុងដៃពួក bring គាត់ peace នាំសេចក្តីសុខសាន្ត Peace នាំសេចក្តីសុខសាន្ត and blessing financial ប្រពោថវិកា and hope ហើយសេចក្តីសង្ឃឹម to them now. ដល់ពួកគាត់នៅពេលនេះ In Jesus' នៅក្នុង name. ព្រះនាមយេស៊ូវ May shalom with you សូមឲ្យសឡូមនៅជាមួយបងប្អូន Peace with you. សេចក្តីសុខសាន្តនៅជាមួយបងប្អូ and ន the love of God be with you ហើយសេចក្តីស្រឡាញ់របស់ព្រះអង្គនៅជាមួយបង Don't ប្អូន forget ចូលកុំភ្លេចណា in the midst of checking. នៅក្នុងគណៈមានការរង្គោះរង្គើ If you are born again, បើសិនបងប្អូនបានកើតជាថ្មី you are blessing បងប្អូន people គឺជាមនុស្សមានពរ in this checking time. នៅពេលវេលាមានការរង្គោះរង្គើបែបនេះ In Jesus' ក្នុង name. ព្រះនាមយេស៊ូវ We love you យើងខ្ញុំស្រឡាញ់បងប្អូន in Jesus' ក្នុងព្រះ name. នាមយេស៊ូវ